ព្រះរាជពិធីបុណ្យមានការយាងជាព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតនៃព្រះករណាចៅអមចាស់ជាបុរសត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រកម្ពុជាព្រះអង្គសពព្រះជ្រតីស្ដេចយាងគ្រប់ដោយផ្ទាល់ធ្វើឲ្យព្រះពិធីបុណ្យបានប្រព្រឹត្តទៅក្នុងសភាពដ៏មហោឡារិកអធិកអធមតាមព្រះរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីឧត្តមប្រសាទតព្រះមហាក្សត្រ យាងនឹងអញ្ជើញចូលរួមនៅក្នុងព្រះពិធីបុណ្យនេះដែរមានសម្តេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីឧត្តមប្រសាទតព្រះមហាក្សត្រសម្តេចព្រះមហេសរាឧត្តមចក្រពង្សឧត្តមប្រសាទតព្រះមហាក្សត្រសម្តេចរាជបុត្រីព្រះអនុជនរោត្តមអរណិតស្មីឧត្តមប្រសាទតព្រះមហាក្សត្រនិងស្វាមីសម្តេចនរោត្តមសិរីវុឌ្ឍឧត្តមប្រសាទតព្រះមហាក្សត្រសម្តេចស៊ីសុវត្ថិជីវមនីរៈឧត្តមប្រសាទតព្រះមហាក្សត្រនិងអ្នកម្នាងសម្តេចស៊ីសុវត្ថ
ដែលបានចូលរួមក្នុងពិធីបុណ្យសពព្រះបរមជាវាំងព្រមទាំងព្រះរាជវង្សរវង្សនិងនិមន្តសពមន្ត្រីព្រះបរមជាវាំង បន្ទាប់ពីព្រះពិធីថ្វាយគ្រឿងសក្ការបូជាព្រះករណាចោមម្ចាស់ជាបុត្រត្បូងព្រមទាំងព្រះយុវសនវងនិងនិមន្តសមមន្ត្រីព្រះបរមជាវាំងបានប្រពតទៅតាមកម្មវិធីនៃព្រះពិធីបុណ្យមានអមសកម្មប្រតិណត្រៃសមាទិនសិលនិងវេផតថ្វាយប្រគិនចំពោះព្រះសង្ឃចិត្តសមួយអង្គហើយព្រះសង្ឃគ្រប់ព្រះអង្គបានផតតាមនិមន្តនីលំដាប់អំពីនេះបានយាងនិមន្តសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីទី សម្ដេចព្រះមហាសង្ឃរាជនិងព្រះរាជាណាចក្រកម្ពុជាសម្ដេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តកនិកាយនិងព្រះរាជាណាចក្រកម្ពុជាព្រមទាំងព្រះរាជាគណៈឋានានុក្រមនិងព្រះភិក្ខុសង្ឃទាំងទីគណៈចិត្តសមួយអង្គថ្វាយព្រះសត្តបក្រណាភិធម្មបង្សកលនិងថ្វាយមហាព្រះរាជកុសលចំពោះព្រះយន្តខណ្ឌសម្ដេចព្រះមហាក្សត្រិយនីព្រះកុសុមៈនរិរតសិរីវឌ្ឍនានៅមហាព្រះចេតិយ៍តម្កល់ព្រះបរមអតិថិ
ជិកិច្ចបន្តប្រកាសនាចំម្ចាស់ជាបុលតបងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតរួមដង្ហែដោយសម្ដេចព្រះអង្គម្ចាស់ឯកឧត្តមលោកជំទាវជាព្រះជាវងសន្និបងនិងនិមន្តសមមន្ត្រីព្រះបរមជិវងបានយាងនឹងអញ្ជើញក្នុងព្រះពិធីរាប់បាតថ្វាយប្រគិនចង្ហាន់ត្រៃប្រយទានបរណាចក្រធិបតី ពីវងសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចព្រះអភិសរិយសកលធិមហាសង្ឃរាជនៃគណៈធម្មយុត្តកនិកាយនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងព្រះរាជាគណៈឋានានុក្រមនៃព្រះភិក្ខុសង្ឃគ្រប់ព្រះអង្គសូមទូថ្វាយមហាព្រះរាជកុសលកាត់ឡើងពីព្រះរាជសទ្ធាជ្រះថ្លានៃព្រះករណាចោមម្ចាស់ជាបុលតបងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ ក្នុងព្រះពិធីបុណ្យដ៏ប្រពៃនេះថ្វាយចំពោះព្រះវិញ្ញាណខន្ធនៃអតីតព្រះមហាក្សត្រព្រះមហាក្សត្រយានិកខ្មែរគ្រប់ព្រះអង្គតាំងពីបឋមវង្សរៀងមកនិងព្រះរាជវង្សស្រវងដែលទ្រង់បានយាងចូលប្រតិបង្គំទៅកាន់បរលោកអនេកមុខជាពិសេសថ្វាយព្រះវិញ្ញាណខន្ធសម្ដេចព្រះមហាក្សត្រយានិព្រះសិស្សសវណ្ណមនីវង្សកុសុមៈនារីរតន៍សិរីវឌ្ឍនាត្រូវជាព្រះវររាជ អាយកាផ្ទាល់របស់ព្រះករណាចោមម្ចាស់ជាបុលតបងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមបានយាងគង់ប្រថាប់សសកក្នុងព្រះសុគតិភពនិងបានប្រកបនៅសម្បត្តិសូនៅសម្បត្តិព្រះនិព្វានជាឋានបរមសុខដ៏ខ្ពង់ខ្ពស់អនុភាពនៃមហាព្រះរាជកុសលដ៏ថ្លៃថ្លានេះក៏សូមឧទ្ទិសបួងសួងដល់គុណបុណ្យប្រតនត្រ័យនិងទេវតាដ៏មានតេជះបារមីឫទ្ធានុភាពស័ក្តិសិទ្ធិក្នុងលោក មានទេវតាទរសាព្រះមហាសុរិឆាន្ទទេវតាទរសាព្រះបរមរាជវាំងទេវតាទរសាឆ្នាំថ្មីឆ្នាំម្សាញ់បច្ចសៈពុទ្ធសករាជ2557និងព្រះអិនព្រះព្រំជាដើមសូមជួយបីបាច់រសានិងថ្វាយព្រះពរជ័យព្រះករណាចោមម្ចាស់ជាបុលតបងព្រះចៅក្រុងកម្ពុជាធិបតី នៅសម្ដេចព្រះមហាសត្រីព្រះរាជបណ្ឌិតជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃប្រជាជាតិខ្មែរសូមព្រះអង្គបានប្រកបនៅព្រះបរមសុខគ្រប់ប្រការចាក់ផុតពីព្រះរាជាទាំងឡាយមានព្រះសុខភាពល្អបរិបូរណ៍និងមានប្រជាជនយុយយុនយូជាងរដ្ឋប្រសាដើម្បីគង់ប្រថាប់នៅជំនប់ដ៏ត្រជាក់ត្រជុំចំណុចចម្រើនដល់កូនចៅចៅទូរបស់ព្រះអង្គនិងសូមឲ្យព្រះរាជាណាចក្រកម្ពុជាបានស្គាល់ការសេចក្តីសុខសន្តិភាពនិងវិបុលភាព
ព្រះរាជមរតកដ៏ថ្លៃថ្លាពីព្រះករណាព្រះរាជបិតាជាតិខ្មែរនិងសម្តេចព្រះមហាក្សត្រីព្រះវិមានជាតិខ្មែរជាទីស្រឡាញ់ដ៏ខ្ពង់ខ្ពស់បានបីតបស្នងទៅនឹងព្រះរាជគុណូបការៈដ៏ធំធេងរបស់ សម្តេចព្រះមហាក្សត្រីនេះព្រះកុសុមៈនិងព្រះករណាព្រះបាទសរាមរិទ្ធព្រះអង្គបានប្រោះប្រជាធានចំពោះព្រះរាជវង្សានុវង្សប្រជារាស្ត្រខ្មែរនិងបានគូប្រថាប់ដឹកនាំព្រះរាជណាចក្រកម្ពុជានៅក្នុងរជ្ជកាលរបស់ព្រះអង្គមានសេចក្តីសុខនិងសេចក្តីចំណងចម្រើនកំសាន្តរហូតទៅ ព្រះពិធីបុណ្យត្រស្សសង្ក្រាន្តនៅក្នុងព្រះបរមរាជវាំងដែលបានប្រព្រឹត្តធ្វើឡើងនៅដំណាច់ឆ្នាំចាស់ប្រព្រឹត្តទៅនៅក្នុងរយៈពេលចំនួន3យប់4ថ្ងៃនោះគឺបានដំណើរការឈានចូលដល់វេលាល្ងាចថ្ងៃ13រោចខែផល្គុនឆ្នាំរោងចត្រស័កពុទ្ធសករាជ2513ត្រឹមថ្ងៃទី8ខែមេសាឆ្នាំ2013ជាថ្ងៃទី2នៃព្រះពិធីបុណ្យ ព្រះពិធីបុណ្យនៅល្ងាចថ្ងៃនេះសម្តេចស៊ីសុវត្ថិពងនរីមនីពងឧត្តមប្រសាទផ្ទាល់ព្រះមហាក្សត្រជាព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះករណាចក្រអម្ចាស់ជាបុរិទ្ធត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីស្រឡាញ់ដ៏ខ្ពង់ខ្ពស់បំផុតបានយាងជាព្រះអធិបតីក្នុងព្រះពិធីបុណ្យ
anh chơi cho room đồng hai khung bị bị thị bon này ở căn đáy miền ai cả đám cứ support tiếp sau mặt trời từ tổ bên tổ cái ca tụ tơ om cơ sung bờ bồng chụp vén ai cả đám chia hòn rộng mặt trời om cơ sung bờ bồng chụp vén bơm tiếng niệm mơn sóc mồ mặt trời bờ bồng chụp vén bị bị thị bon tra sân kran nơi biển này sau mặt si sau vật phun rì mình phun bờ rì đầm nắng bơm tiếng thanh đàn om nơi niệm mơn sóc mồ mặt trời bờ bồng chụp vén ban bồng pin cây đo bờ pi từ tam កម្មវិធីនៃព្រះពិធីបុណ្យដែលក៏នោះមានប្រពៃព្រឹងសក្ការៈបូជាមរសការប្រសើរនិងបាននិមន្តព្រះរាជគណៈព្រះពិឃោសង្ឃទាំងពីរគណៈរបស់អង្គចំពោះព្រះបរិទ្ធនៅក្នុងព្រះទីនាំងទិវាមនីឆៃនៅក្នុងឱកាសនោះដែរសម្តេចស៊ីសុវត្ថិពូនរីមនីពងព្រះរាជដំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះមហាក្សត្រយាងប្រគេននៅព្រះចត្រមរបស់ព្រះករណាចោមម្ចាស់ជាបុលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជា មានទយទាននិងបបរណាចៈធម្មចាយចំពោះព្រះរាជាគណៈនិងព្រះភិក្ខុសង្ឃគ្រប់ព្រះអង្គជាកិច្ចបញ្ចប់ព្រះពិធីបុណ្យត្រស្សសង្ក្រាន្តក្នុងវេលាល្ងាចថ្ងៃទី 2 ពិធីបុណ្យត្រស្សសង្ក្រាន្តនៅក្នុងព្រះបរមរាជវាំងបានបន្តកិច្ចដំណើរការឈានចូលដល់វេលាព្រឹកថ្ងៃទី 3 គឺថ្ងៃ 14 រោចខែផលគុណព្រះថ្ងៃទី9ខែមេសាឆ្នាំ2013ពិធីបុណ្យនៅព្រឹកថ្ងៃនេះសម្តេចស៊ីសុវត្ថិពូនរិមលីពងរងប្រសាទតព្រះមហាក្សត្រជាព្រះរាជដំណាក់ដ៏ខ្ពង់ខ្ពស់របស់ព្រះករណាចោមម្ចាស់ជាបុលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានយាងដឹកនាំប្រពៃពិធីបុណ្យទៅតាមព្រះរាជកម្មភាព នៃកម្មវិធីដកដំណំទាំងឡាយមានការនិមន្តព្រះរាជគណៈនៃគណៈធម្មយុត្តកនិកាយសូមប្រធរប្រកាសទេវតាដោយបួងសួងដល់ព្រះបាទរាជាបរមបព្វិតស្ដេចថិតនៅឯដោបព្វិតទឹះព្រះបាទវិរុលហកៈបព្វិតស្ដេចថិតនៅទក្សិណទឹះព្រះបាទវិរុបក្ខៈព្រះបរមបព្វិតថិតនៅ ប្រចាំទិសព្រះបាទវេសវ័នកូវេរោរជាព្រះបរមពុទ្ធឋិតនៅឧត្តរទិសសូមសម្ដេចព្រះមហាបពុទ្ធព្រះចតុលោកបាលទាំង 4 និងទេវតាគ្រប់ព្រះអង្គមកគង់ក្នុងទីឋាននេះដើម្បីសមាទានសិលនិងជួយអភិបាលរសាប្រទានពរជ័យថ្វាយព្រះករណាចោមម្ចាស់ជាបុលត្បូង ព្រះចៅក្រុងកម្ពុជាធិបតីព្រមទាំងសម្តេចព្រះរាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់និងកូនចៅចៅទូរបស់ព្រះអង្គនៅទូទាំងប្រទេសសូមបានចាក់ផុតនៅភៀបឧបទ្រពចង្រៃផ្សេងៗបានចម្រើននៅអាយុវណ្ណៈសុខៈពលៈសិរីសុស្ដីវិបុលសុខសូមឲ្យសពសັດធ្វើបានចតុបាទមានជ្រូកមន់ទាគោក្របីជាដើមរួចផុតពីជំងឺដង្កាត់ទាំងឡាយទាំងពួងសូមឲ្យផលានុផលគ្រប់ប្រភេទ ពិសេសស្រូវពោតសម្ដែងល្ងមានភាពសម្បូរហូរហៀរនិងសូមឲ្យមានភ្លៀងធ្លាក់គ្រប់គ្រាន់នៅគ្រប់ខេត្តក្នុងព្រះរាជាណាចក្រកម្ពុជាក្នុងកម្មវិធីបន្តនៃព្រះពិធីបុណ្យសម្ដេចព្រះរាជដំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះមហាក្សត្របានប្រគេនចង្ហាន់ព្រមទាំងទេវធម៌និងបបរណាចតុប្រច័យប្រគេនព្រះរាជគណៈនិងព្រះភិក្ខុសង្ឃ 10 អង្គដែលបាននិមន្តចម្រើនព្រះបរិត្តពីល្ងាចថ្ងៃ 13រោចខែផលគុណ នឹងបំពេញកិច្ចនៅព្រឹកថ្ងៃ14ខែផលគុណសូមឧទ្ទិសថ្វាយនឹមហាព្រះកុសលដល់ថ្លៃថ្លារបស់ព្រះករណាចោមម្ចាស់ជាបុលត្បូងដែលបានសម្ដេចឡើងក្នុងព្រះពិធីបុណ្យដ៏ប្រពៃនេះថ្វាយចំពោះព្រះវិញ្ញាណក្ខន្ធនៃអតីតព្រះមហាក្សត្រព្រះមហាក្សត្រយានីខ្មែរគ្រប់ព្រះអង្គព្រមទាំងព្រះរាជវង្សានុវង្សដែលទ្រង់បានយាងចូលព្រះទីបង្គត ទៅកាន់បរលោកខាងមុខសូមបានសរសុខក្នុងព្រះសុខដែលភពនិងប្រកបដោយសមត្ថសួរនិងព្រះនិព្វានជាឋានបរមសុខដ៏ខ្ពង់ខ្ពស់អំណាចនៃមហាព្រះរាជកុសលក៏សូមឧទ្ទិសប្រគេនព្រះវិញ្ញាណក្ខន្ធប្រសងគ្រប់ព្រះអង្គនិងជូនដល់វិញ្ញាណក្ខន្ធវិរៈជនអ្នកស្នេហាជាតិយើងសូមបានរួចផុតនៅទុក្ខទោសទាំងឡាយ
nâng bán chiên dô cầm nạt nơi thị thà đọc phong khu phần tiếng chôn đo chôn rùm chiên cựu rụp xôn bán bà cọp tên nâng sẽ đầy sốc sức đầy chồng rán khănông chung bộ phía bà rùn nơi cầm bay ác khăn lại chiếc bí xét tử tiết mà hạ phía cơ sở xôn lược thoái bà kê ra cho ông cha chủ lực thông bộ phía mạng hạc sản nì phía hình trình là chạc Campuchia nâng phía hình trình là chiếc khmai chiếc tiết sạc đọc phong khu phong សូមព្រះអង្គមានព្រះរាជសុខភាពដ៏បរិបូរណ៍ប្រកាសយពលមមួនមានព្រះជន្មាយុយឺនយូរជាងរដ្ឋប្រសាដើម្បីគង់ប្រថាប់នៅជំលប់ដ៏ត្រជាក់សុខសាននិងសម្បូរគុំស្កាងដល់កូនចៅចាទូតរបស់ព្រះអង្គដ៏យូរអង្វែងតរៀងតែង សម្តេចអគ្គមហាពញាចក្រីហេងសំរិនអញ្ជើញជាធិបតីក្នុងកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាលោកជំទាវខួនសដារីអនុប្រធានទី2នៃរដ្ឋសភាអាដាមលោកជំទាវសមាជិកសមាជិកាគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភារបៀបវារៈនៃកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍នាពេលនេះរួមមានការពិនិត្យពិភាក្សាទៅលើសំណើសុំអនុម័តលើសេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើកិច្ចព្រមព្រៀងរវាងរាជរដ្ឋាភិបាលនៃប្រទេសជាសមាជិកសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍និង រដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនស្ដីពីការដឹកជញ្ជូនអន្តរជាតិពិធីសាទី6ស្ដីពីស្ថានីយ៍ព្រំដែនផ្លូវដែកនិងស្ថានីយ៍បដូកសារពើភ្លើងការពិនិត្យលើសំណើសុំអនុម័តលើសេចក្តីព្រៀងច្បាប់ស្ដីពីវិសោធនកម្មមេត្រា216មេត្រា317មេត្រា317និងមេត្រា318នៃក្រមនីតិវិធីព្រហ្មទណ្ឌការពិនិត្យលើសំណើសុំអនុម័តលើសេចក្តីព្រៀងច្បាប់ស្ដីពីការអនុម័តយល់ព្រមលើពិធីសាបន្ថែមណាហ្គូយ៉ាកូឡាឡាំពួរស្ដីពីការទទួលខុសត
Adam ឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុខេងអញ្ជើញរបបប្រសងនិងសម្ពោធស្ពានយល់ឆ្លងស្ទឹងសង្កែនិងសម្ពោធព្រះវិហារអ៊ីស្លាមឯកឧត្តមសុខេនាយករដ្ឋមន្ត្រីស្ដីទីនៃរាជរដ្ឋាភិបាលកម្ពុជាអមដំណើរដោយឯកឧត្តមលោកជំទាវជាសមាជិកប្រសិទ្ធិរដ្ឋសភារដ្ឋាភិបាលឯកឧត្តមអភិបាលប្រធានក្រុមប្រឹក្សាព្រមទាំងមន្ត្រីជាការក្នុងខេត្តបាត់ដំបង នៅថ្ងៃទី8ខែមេសាឆ្នាំ2013បានអញ្ជើញប្រពិធីក្រុងពលីបួងសួងសូមសេចក្តីសុខសេចក្តីចម្រើនក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិដែលបានប្រារព្ធធ្វើឡើងជារៀងរាល់ឆ្នាំទៅតាមទំនៀមទម្លាប់ប្រពៃណីដែលមានតាំងពីបរណកាលរៀងមកដើម្បីរំលឹកនឹកដល់